បាទបងប្អូនតែងតែឆ្ងល់សួរខ្ញុំអំពីការឆុងតែនេះបាទគាត់ថាតើអានេះឆុងជាមួយទឹកដាំពុះឬក៏ទឹកត្រជាក់បាទតាមពិតតែនេះបងប្អូនគឺយើងឆុងជាមួយទឹកដាំពុះក៏បានទឹកត្រជាក់ក៏បានណាអាស្រ័យទៅលើពេលវេលាឬក៏ចំណង់ចំណូលចិត្តរបស់បងប្អូនអូខេបើសិនបងប្អូនចូលចិត្តទឹកក្តៅទឹកដាំពុះអូខេយើងដាំឲ្យពុះទៅហើយបងប្អូនដើម្បីងាយស្រួលបងប្អូនលាយជាមួយទឹកសុទ្ធយើងកន្លះកែវទៅហើយចាំដាក់ទឹកពុះចូលទៅមានន័យថាយើងអាចញ៉ាំបានហើយត្រជាក់ល្មមញ៉ាំណាអូខេប៉ុន្តែបញ្ជាក់បងប្អូនណានេះប្រទាលនេះទឹកប្រទាលប្រទាលនេះវាជាទឹកទេអញ្ចឹងបងប្អូនញ៉ាំបានជាមួយទឹកត្រជាក់បាទមិនមែនទឹកកកទេមានទឹកដែលអឺមិនក្តៅណាបាទអញ្ចឹងទឹកត្រជាក់ធម្មតាបងប្អូនយកទឹកសុទ្ធមកក៏បានដែរគ្រាន់តែលាយទៅនេះយើងយកកម្របវាជារង្វាស់ម្ដង3ឬក៏4កម្របទៅតាមចំណង់ចំណូលចិត្តបងប្អូនណាបាទហើយអាហារពីរមុខនេះបងប្អូននេះដូចនិយាយដូចដៃគូវាបើយើងនិយាយថាដូចប្តីប្រពន្ធឬក៏ដូចបន្លែនិងសាច់បាទចង់និយាយអញ្ចឹងណាអញ្ចឹងអានេះគឺជាអាហារពេលព្រឹកបងប្អូនមិនពិបាកគេហៅថាប្រកាត់ភ្លើងប្រកាត់អីទេបងប្អូនមានទឹកសុទ្ធមកបាទនេះគឺហាមប្រើទឹកក្តៅពីមុខនេះបាទយើងដាក់ទឹកត្រជាក់ណាគឺក្លុកចូលគ្នាញ៉ាំបានហើយអូខេហើយមិនមិនមែនសម្រាប់ទឹកសំទោសមិនមែនសម្រាប់តែអាហារពេលព្រឹកទេបាទពេលល្ងាចក៏បានបាទឬក៏បងប្អូនអ្នកធ្វើការយប់បាទចេញមកបងប្អូនអត់ចង់ញ៉ាំបាទបាយអត់ចង់ញ៉ាំមីអីពេលជប់បងប្អូនអាចក្លុកអានឹងញ៉ាំបានបាទសាមញ្ញបំផុតហើយអូខេអញ្ចឹងស្វាគមន៍ជានិច្ចចំពោះបងប្អូនដែលមានសំណួរអីផ្សេងផ្សេងបាទតាក់ទងទៅនឹងការធ្វើអាហារនេះឬក៏តាក់ទងទៅនឹងការញ៉ាំអាហាររបៀបរបបអីផ្សេងផ្សេងទៀតបាទបងប្អូនអាចសួរខ្ញុំបានបាទអរគុណច្រើន។